ជ្រួលតាមគេថាដល់រឿងបបាបានឃើញផ្ទាល់ភ្នែកការីក្នុងចិត្តការអត់មានណែតមានក្លិនចំឡាយតើថាអត់មែកតើម្ដងឯណាបបាជាឈ្មោះស្រស់ស្រីធ្វើឲ្យកវីញាប់ញ័រចិន្តាកវីអាផបជាប់ចិត្តប្រាថ្នាហ៊ានយកសង្ខារផ្ដាច់ឲ្យមរណាដូចណែនឹងស្រីបងសូមលំទួសួរអូនបូផាសូមបើមេត្តាសំដោះត្រណីសូមអូនអានក្នុងដល់ចិត្តកវីទុំរូបបងខ្សែក៏នៅតែស្មើចន្ទប្រងដែលស្មោះដូចបងអបកាទាំងតងលើទ្រូងមរណៈនៅមុខភ្នោបងចាឈ្មោះអូនអ្នកអារូបបងស្ម័គ្រចង់នៅរួមរាំងនឹងអូនបងណា